ជីវិតរសាត់ដោចអហលទឹកវេទនាពេកពិតជីវិតអ្នកក្ររស់មានតែចិត្តស្ដាយគំនិតជាតុនពឹងពោពឹងលើបុណ្យល្អតស៊ូទៅមុខបេះដូងអ្នកក្រស្រវាស្នេហ៍ខ្ពស់គ្មានអ្វីទាំងអស់ចិត្តហ៊ានប្រាថ្នាស្រឡាញ់មៀងស្ងួនចង់ថ្នមចង់ថែរក្សាចិត្តព្រួយហេហាដូចច័ន្ទរះកណ្ដាលមេឃឈរមើលខ្លួនឯងសែនក្ដៅរងាត្បិតស្នេហ៍ពុំងាអូនស្ម័គ្រចិនតាប្រកល់បេះដូងស្នេហ៍ស្មងឲ្យរៀមរាំងសាបងល្អប៉ុនណាជីវាបងព្រួយច័ន្ទរៀមច័ន្ទរះមានផ្កាយាមក្បែរដូចអូនព្រមស្នេហ៍បងជាគូក្រងជីវិតស្នេហ៍យើងគឺបងនិងអូនតាមស្នេហ៍ពីសូនស្នេហ៍មួយជីវិតកុលរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យក្រអេបើមិនបាក់ដើរចូលអ្ហាបាក់តាវិញណាកង់ឯនៅណាចៅកង់ខ្ញុំខូចនៅកន្លែងជាងតាខូចមកមកមកចូលសិនមកអត់ទេតាខ្ញុំប្រញាប់ទៅលក់ទៀតតាមកលៀកណែភ្លៀងមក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 ចូលជ្រុកសិនអត់ទៅជ្រុកសិនណាភ្លៀងហើយបាក់តាលោកអោះលក់ដាច់ហើយថ្ងៃហ្នឹងអត់ទេតាអើយហើយមេឃក៏ភ្លៀងទៀតតាអូសិនណាណែអើយៀងដាច់កដឹកទៅហើយនៅតែជុំទៀតណាចៅផឹកតែអរគុណតាអាចៅឯងរៀបរឹកពីឲ្យវាសំជាប្រុសបន្តិចទៅមើលបានទេណែយើងធ្វើស្ងោញស្ងោញអញ្ចឹងណាវាខូចឈ្មោះប្រុសដល់តៃទាំងអស់ចុះតាធ្វើយ៉ាងម៉េចទៅទើបជាសំជាកូនប្រុសតាអាចៅយើងណា
យើងត្រូវមានរឹកពៀនឹងឲ្យវាមាំទាំឲ្យខ្លាហានណាបាទហើយយើងមានការតាំងចិត្តនឹងឲ្យវារឹកមាំតែហ្មងបើទោះជាក្នុងស្ថានភាពណាក៏ដោយបាទសតិស្មារតីយើងនឹងឲ្យវារឹកមាំហ៊ានប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងទាំងឡាយបាទតាហើយក្រៅពីនឹងយើងត្រូវមានសភនភាពលម្អបន្ថែមពីលើនឹងទៅទៀតអានឹងដឹងស្អីទេចៅអត់ដឹងផងតាចំណេះដឹងអាចៅណាព្រោះចំណេះដឹងនឹងវាសំខាន់ណាស់ហើយបើគ្មានចំណេះដឹងទេណាទោះជាយើងខំតាំងចិត្តរឹងមាំខ្លាំងប្រកែមិនក៏ដោយក៏គ្មានអ្នកណាគេគ្រប់គ្រងក៏គ្មានអ្នកណាគេឲ្យតម្លៃយើងដែរបាទតាចាស់ចាស់គាត់និយាយថាមនុស្សស្រីល្អត្បិតចរិយាបាទឯមនុស្សប្រុសសង្ហាត្បិតវិជ្ជាចៅដែលឮហ៎ធ្លាប់តាតាអូតែខ្ញុំឃើញតាអង្គុយហូបទឹកតែលេងតាអុករាល់ថ្ងៃហ្នឹងនឹងជារឿងកូនប្រុសគួរតែធ្វើដែរមែនទេតាអូហើយថ្ងៃនេះបាត់ដៃគូតាទៅណាយមិនទុកឲ្យតានៅម្នាក់ឯងចឹងអីអានោះអាចៅឯងចេះចាញ់តាផងហ៎អានឹងណាវាគ្រាន់តែជាគ្រឿងលំហែអារម្មណ៍របស់មនុស្សចាស់ទេណាបាទតាចាស់ចាស់គាត់និយាយថាពុតគ្រូកំត្រាប់បាទច្បាប់គ្រូឲ្យយកណាយល់ទេបាទតាហើយឥឡូវកុំគិតរឿងតាអីបាទគិតរឿងឥឡូវនេះតាចង់បង្រៀនឯងឲ្យឯងនឹងមានចរិតប្រុសឲ្យចំតួអង្គគេណាចៅណាបាទឥឡូវធ្វើតាមតាណាបាទតាតោះឈរតោះខ្លួនឲ្យត្រង់អាចឹងបិទភ្នែកតាំងចិត្តនឹងឲ្យមួមឡើងទោះក្នុងស្ថានភាពណាក៏ដោយមិនត្រូវបាក់ទឹកចិត្តសតិស្មារតីឲ្យរឹងមាំមិនទៅទន់ជ្រាយឈប់ទន់ជ្រាយណាឈប់ទន់ជ្រាយលឿនណាខំថ្មិញខំមាត់អត់ធន់ខំហានតើក្មេងម្នាក់នេះវាធ្លាប់ជួបអីខ្លះប្រហែលជាវាធ្លាប់ត្រូវជាម៉ៃធ្វើបាបខ្លួនខ្លួនហើយបានជាទុំជិះបែបនេះនោះតែវាជាក្មេងម្នាក់ឆ្លាតយើងអាចជួយទប់ទល់វាបានអត់ធ្មត់ខំមាត់សង្កត់ចិត្តឲ្យคลายខ្លួនជាប្រុសក្លាហានចៅឯងមិនត្រូវទុនជ្រាយទេខ្ញុំទៅផ្លាតខ្ញុំទៅសិនទេណាម៉ាសុំអាអាចចង់ទៅណា
ប្រញាប់ហ៎ម៉ាក់ហើយការងារឯងស្អីក៏ប្រញាប់ជាងម៉ាក់ម៉ែមកជួយម៉ាក់បន្តិចសិនម៉ាក់ខ្ញុំត្រូវយកឆាត់ទៅសងគេវិញម៉ាក់ឆាត់ឆោយាយទុកសិនណាមកជួយម៉ាក់បន្តិចជិះសក់ឲ្យម៉ាក់បន្តិចឲ្យម៉ាក់ទៅធ្វើការងារហ្នឹងឲ្យម៉ាក់ដេកសងំឈឺចាប់នឹងប៉ាឯងបោះបង់ម៉ាក់ចោលចឹងហ៎ជាបាក់ស្អីស៊ីចង់ទំចាំប្រាក់ឧបត្ថម្ភមកចាប់ចិញ្ចឹមខ្លួនរស់ដែរម៉ាក់ធ្លាប់រកលុយចិញ្ចឹមខ្លួនវាជាទម្លាប់ទៅហើយបើមិនចិញ្ចឹមយើវាគ្មានបាក់ស្អីស៊ីស្រួលទេឃើញម៉ាក់ក៏ដឹងដែរថាដោយសារតែការងារហ្នឹងអន្ធើយប៉ាទៅចោលម៉ាក់ហើយលោកតាលោកយាយក៏មិនព្រមទទួលស្គាល់ម៉ាក់ទៀតហេតុអីបានម៉ាក់មិនភ្ញាក់រលឹកហ៎ហេតុអីបានម៉ាក់នៅតែបន្តហ៎ជីវិតម៉ាក់វាហួសពេលហើយហួសពេលនឹងត្រឡប់ក្រោយឲ្យគ្រូសាប៉ាកូនទទួលស្គាល់ទៀតហ៎ដោយឯងនិយាយចឹងម៉ាក់ធ្វើស្អីកើតចំណេះក៏គ្មានជំនាញក៏អត់មានតែលបងនោះតែម៉ាក់ចេះធ្វើអាចក៏មិនចេះបដៅម៉ាក់ធ្វើសក់ឲ្យម៉ាក់ឲ្យលឿនៗម៉ាក់ទៅលូនឡើងផ្សេងវិញតាលូននឹងដូចមិនដាច់សោះខ្ញុំគិតថានៅលូននឹងសិនហើយណាមួយមើលទៅមានមនុស្សច្រើនដែរនឹងមិនឡើងស្អីហើយមើលនេះនំប៉័ងនៅទាំងកាឆេអាភេសជ្ជៈនឹងក៏លូនមិនដាច់មកទៅលូននៅមកទលេវិញមកយ៉ាងមិនខែងហ่าទៅមិនទៅហ៎មកនៅមើលមុខទៀតទៅលឿនណាThank you.
ប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាភ្លឹកដោចអហលើទឹកវេទនីពេកប៉ិនជីវិតអ្នកក្របាទសិនខ្ញុំបានចូលរៀនតែថ្ងៃខាងមុខខ្ញុំចង់មានការងារល្អបែបនេះធ្វើដូចជាពួកគេចឹងនៅផ្លឹកដល់ណាទៀតអ្ហ៎មិនបញ្ឆាប់ទៅនៅថ្ងៃខាងមុខខ្ញុំចង់មានការងារល្អបែបនេះធ្វើដូចជាពួកគេចឹងណាចង់តក្អួតទេអ្ហ៎សំបីឲ្យសាលារៀនណាក៏មិនបានចូលរៀនគេផងហើយចង់មកធ្វើការដូចគេហ្នឹងទៅងាប់ទៅចាប់ជាតិថ្មីអ្ហ៎តាមមកនិយាយពាក្យហ្នឹងតាក្លួតទៀតនំធ្វើមុខឡាប់ចឹងដែរអាគេទិញណាអ
ព្រះអង្គមានបានមកអីសូមព្រះអង្គជួយឲ្យកូនចៅបានរៀនបានសូត្រមានការងារល្អបានចិញ្ចឹមខ្លួនចិញ្ចឹមឪពុកម្ដាយនិងក្រុមគ្រួសារឲ្យរីកចម្រុងចម្រើនផងកូនចៅមិនភ្លេចព្រះអង្គទេហេហេមិនស្អីទៀតហើយហ่าមិនឈប់នោះឥឡូវឈប់នេះអីខ្ជិលអីខ្ជិលម៉េចហើយហើយបានប្រាក់ស្អីហាបើសុំបីតាខ្លួនហើយនឹងជួយខ្លួនឯងមិនដល់បានផងប្រាក់មកជួយហើយបានដែរអញសួរអញ្ចឹងណែទឹកអំពើទឹកក្រូចនៅឡើងពេញធុងហ៎មិនគិតទៅលួតទេគិតមកនៅបានប្រាក់នៅហ្នឹងការងារអីអញ្ចឹងខ្ជិលណាស់ដើរទៅឈប់លេងតិចនូនតិចយឺតយឺតមួយមួយនៅហ្នឹងលឿនមកផ្ទះហៅបាយទឹកនៅផ្ទះអត់ចេះគិតទេថាឲ្យធ្វើមុខហៅលឿនៗមកដើរនៅរອບស្មៅនៅហ្នឹងធ្វើការរកស៊ីអីរកតនគេគាត់ដើរលួអំពើប៉ុណ្ណឹងធ្វើខ្ជិលសឹកសឹកមួយមួយនៅហ្នឹងមកធ្វើមុខក៏ដូចមនុស្សរលាប់ចឹងមកអេតែសបាយអត់គិតទៅទេបាច់ទឹកអីមិនគិតទៅដាំទេនៅហ្នឹងទៅផ្ទះហ្នឹងតាអេអេអេហើយចាំមើងថ្ងៃហ្នឹងបើសិនជាបាច់ទឹកឆ្អិនមិនតាន់ពេលដូចរដងទេធានាតែមានបញ្ហាសំខាន់ទេម៉ែចៅមកស្អុយស្អុយអញ្ចឹងមកអង្គុយសិនមកផឹកតែមកកៅតែកណ្ដៅនេះតាទុំឆុងមិនឆ្ងាញ់ណាស់ចៅអរគុណណាស់តាស្អុយស្ញយលក់មិនសូវដាច់ឯម៉េចហ្នឹងតាឯម៉េចហ្នឹង
អាម៉ែចៅកុំខានតាណាមានរឿងអីគឺខ្ញុំចង់មានគ្រឿងលម្អរបស់បុរសណាស់តាស្អីគេហើយខ្ញុំចង់ទៅរៀនចង់មានតម្រេះវិជ្ជាណាស់តាចឹងហើយចាំមិនគូរឿងនឹងចាក់ឯងមកប្រាប់តាវិញតាអត់អាចជួយអីចាក់ឯងកើតទេណាអ្នកដែលជួយចាក់ឯងបានណាមានតែអ៊ំចាក់ឯងទាំងពីរនោះទេដែលគេអាចជួយចាក់ឯងបានចុះខ្ញុំត្រូវធ្វើវិញយ៉ាងម៉េចទៅតាចាក់អាចេះទៅធ្វើតាមតាទៅចាក់ឯងនឹងទៅលុនតួសាពះសុំគាត់ទៅថាខ្ញុំចង់រៀនខ្ញុំខ្លាចល្ងងណាឲ្យខ្លាហានឡើងមើលចៅលើកដៃសាពះគាត់ទៅចៅអើយមកចកអំពៅឲ្យសតច្រើនមើលចៅណែឥឡូវចេះតាជួយទិញមកមកសាងណាបាទតាអរគុណណាស់តាអឺសៅផ្អែមបើខែហ្នឹងខែភ្លៀងខែក្តៅមនុស្សស្រេកទឹកហើយបើក៏ផ្អែមហ្នឹងងក់ដាច់នេះស្័យស្រលឹងចាញ់នេះស្័យប្រងឲ្យសល់ច្រើនមិនចៅណែឥឡូវចេះតាជួយទិញមកមកសាងណាបាទតាអរគុណណាស់តាអឺសៅផ្អែមបើខែហ្នឹងខែភ្លៀងខែក្តៅមនុស្សស្រេកទឹកហើយបើក៏ផ្អែមហ្នឹងងក់ដាច់ឥឡូវចាក់ឯងណាធ្វើតាមតាទៅចាណាបាទតាបងគាត់ទៅកុំខ្មាស់កុំអៀនលិតជង្គង់សាពះសុំគាត់បាទខ្លាហានឡើងណាណែចៅកុំលាក់លៀមក្នុងចិត្តហើយកុំខ្លាចគ្មានអីប្រសើរជាងភាពក្លាហានហើយស្មោះត្រង់នេះស្មោះត្រង់នឹងគាត់យើងសុំគាត់គាត់ទៅឲ្យយើងទៅរៀនយើងទៅរៀនមែនអាហ្នឹងហើយនឹងជោគជ័យបោះចៅបាទតាធុញព្រោះតែធ្វើមេរៀននេះមិនចាញ់មែនទេថយឆ្ងាយបើជួយអីមិនបានទេក៏មកញ៉ែញ៉ៃសម័យកាលដូចក្រៃទី1មានមួយអាញ៉ាត់នេះឯងស្មុគព្រោះតែមេរៀននេះមែនទេមែនហើយហើយវាមិនមេរៀននេះដំបូងឯងត្រូវស្គាល់សិនអ្វីទៅហៅថាសម័យកាល
សម័យកាលមានន័យថាកន្សោមដែលមានអញ្ញាតឬអភ័យនៅម្ខាងនៃសញ្ញាស្មានៅខាងឆ្វេងសញ្ញាស្មាគេហៅថាអង្គទី1នៅខាងស្ដាំសញ្ញាស្មាគេហៅថាអង្គទី2មួយទៀតណាអ្វីដែលគេហៅថាអញ្ញាតអញ្ញាតគឺជាអភ័យជាចំនួនមិនជាក់លាក់ភាគច្រើនគេតាងវាដល់អក្សរណា1ជួនកាលគេតាងវាដល់អក្សរ x ជួនកាលគេតាងវាដល់អក្សរ y ជួនកាលគេតាងវាដល់អក្សរ t ទេយើងដូចជាឆ្ងល់ដល់ហើយនេះតើឯងចេះមេរៀននឹងពីណាមកជាមិនសមសោះព្រោះកាលពីលើកមុនខ្ញុំធ្លាប់រៀនដល់ខ្លួនឯងហើយមេរៀនអស់នេះខ្ញុំចេះខ្លះខ្លះដែរខ្ញុំអាចជួយបញ្យល់ឯងបានបើសិនជាឯងត្រូវការវាល្អបើអញ្ចឹងខ្ញុំឲ្យឯងជួយបញ្យល់ខ្ញុំចុះប៉ុន្តែកុំអាលបានចិត្តពីព្រោះអីខ្ញុំគ្រាន់តែចង់ដឹងថាតើឯងចេះមែនឬក៏បានតែកុហកខ្ញុំទេអញ្ចឹងកន្លែងណាដែរអញ្ចឹងនេះងាញ់ដល់ហើយម៉ាដល់ស្ដាយហ៎កូនអត់ទេអត់ញ៉ាំច្បាស់អញកាត់អីបានជាមិនហូបគឺខ្ញុំកុំនៅបិបបហ្នឹងមានការអីចង់និយាយភឹងមកខ្ញុំសំបោអ៊ំប្រុសអ៊ំស្រីខ្ញុំចង់ចូលរៀនដូចគេដូចឯងដែរឲ្យតែអ៊ំប្រុសអ៊ំស្រីព្រមមកខ្ញុំចូលរៀនណាទោះអ៊ំមកខ្ញុំធ្វើអ្វីក៏ខ្ញុំសុខចិត្តដែរអ៊ំណាខ្ញុំសំបោណាអ៊ំណែនេះអញចង់ចូលរៀនស្អីអ่ะពេលដែលចូលរៀន
ត្រូវចំណាយទាំងពេលវេលាចំណាយទាំងលុយពុកហើយនឹងម៉ែយើងបានឲ្យឯងកន្លែងជ្រកកោនសប្តាហ៍ថ្ងៃនេះមានទាំងបាយស៊ីចុកគ្រប់គ្រាន់ប៉ុណ្ណឹងហើយនៅចង់បានស្អីទៀតណាបងម៉ែកុំឲ្យវាចូលរៀនអីការដែលពុកម៉ែផ្ដល់ឲ្យវាដូចសប្តាហ៍ថ្ងៃនេះវាគ្រប់គ្រាន់ណាស់ទៅហើយមិនចេះគិតខ្លួនសោះមិននៅផ្ទះគេសោះខ្ញុំសុំបងណាអ៊ំប្រមឲ្យខ្ញុំចូលរៀនទៅខ្ញុំចង់មានចំណេះវិជ្ជាដូចគេចង់មានការងារធ្វើល្អនៅថ្ងៃខាងមុខហើយខ្ញុំសន្យាថាខ្ញុំនឹងខំប្រឹងរៀនឲ្យតែអ៊ំឲ្យខ្ញុំចូលរៀនទោះមានការងារអ្វីក៏ខ្ញុំមិនត្អូញត្អែដែរអ៊ំណាខ្ញុំសុំបងអ៊ំទាំងពីរណាបានខ្ញុំអរគុណណាអ៊ំម៉ែម៉ែឲ្យវាជួយរៀនធ្វើអីតើកុំអាសប្បាយចិត្តអ៊ំនៅសាក់លបងសមត្ថភាពរបស់ឯងថាឯងមានភាពតស៊ូប៉ុណ្ណាឯងមានភាពឆ្លាតវៃប៉ុណ្ណាអញ្ចឹងបើសិនជាឯងធ្វើបានឯងនឹងមានឱកាសទៅរៀនតែបើសិនជាឯងធ្វើអត់បាននេះជារឿងរបស់ឯងអញ្ចឹងអ៊ំចង់ពិសោធន៍ខ្ញុំបែបណាទៅអ៊ំរាល់ថ្ងៃឯងលក់ភេសជ្ជៈមួយកំប៉ុង 2,500 មែនទេបាទអ៊ំអញ្ចឹងស្អែកឯងយកតែ5កំប៉ុងយកតែលក់ហើយ5កំប៉ុងនោះក្នុងមួយកំប៉ុង1គុណនឹង3មួយកំប៉ុងស្មើ 7,500 អញ្ចឹងហើយ5កំប៉ុងឯងលក់ឲ្យអស់មុនពេលថ្ងៃលិចម៉េចអ៊ំភេសជ្ជៈថ្លៃយ៉ាងហ្នឹងតែមាននរណាគេទិញទេអ៊ំកុំទៅសង្ឃឹមមកគ្មាននរណាឆ្កួតមកទិញភេសជ្ជៈឯងមួយកំប៉ុង 7,500 ឈប់សម័យទៀតទៅមកមិនផងអ្នកហើយចៃនឹងកូនស្រីអ្នកជឿកណ្ដាអូខេកំដរផងគេទៅសំគ្នាខោខោអើកំអើហៅគ្នាឃើញបានចាប់អើលឿនខ្ញុំសិនចាប់អើលឿនវាយចង់ចូលរៀនបែបគិតតងាយឯងមើលទៅនោះនីស័យស្រលាញ់ចាញ់នីស័យប្រកំសន់ហើយហូរកាត់ធួនីស័យស្រលាញ់ចាញ់នីស័យប្រួតទឹកណែកំសន់ហើយហូរកាត់ធួបេងដងឆ្លេឆ្លាតអារម្មណ៍វល់វល់នឹកប្រងសិតស្ដាយស្នេហ៍លាក់ក្នុងចិត្តមួយជីវិតនេះរៀមមនុស្សពិសេសនៅក្នុងចិត្តអូក្បិតមិនបានជួបតែចិត្តបានប្រងស្រលាញ់រូបបងលាក់ក្នុងចិនដានឹកនឹង
ស្នេហាតែគ្មាននិស័យបានត្រឹមក្បាលបងជីវិតមានន័យស្នេហ៍ឆ្ងាយនិស័យស្នេហ៍ថ្លៃក្នុងចិត្តរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំង